Ba mơ. Ừ. Ăn ạ. ត្រីណាត្រីអូត្រីណាត្រីអូរ៉ាអូនេះអូអាកុំចោលមើលណាចោលរាប់មកពីបែកមកបាទបាទណៃហើយយ៉ាងណាត្រៃអូនេះអាត្រៃច្រើនណែអូរាប់អូสาดนะนี่สาดอู้ผมหนอบาดผมฮะទៀតហ្នឹងរត់តាណានោះបើមើលមើលចាឃើញអត់ទៀតអ
ត្រីត្រីត្រីញ៉ាំត្រីអ្ហ៎ញ៉ាំអត់ខ្លួនឯងញ៉ាំត្រីទេអូនេះត្រីអ្ហ៎នេះនេះអត់ត្រីអត់បាត់ណាបាយបាយបាយគាត់បាយបាយបាយ